Jayavarman VII ហើយដែលប្រជានុរាស្ត្រខ្មែរយើងឲ្យដឹកនាំពួកគេសេចក្តីទុក្ខសោករបស់ពួកគេគឺជាសេចក្តីទុក្ខសោករបស់ទូបង្គំ